្ញុំឈ្មោះសីតាខ្ញុំចំណាយពេលពាក់កណ្ដាលជីវិតរបស់ខ្ញុំស្វែងរកមនុស្សដែលមានបាបកម្មបំផុតបើសាសនាមានពិតមែនហើយមនុស្សដែលស្លាប់ទៅបានសងរលទាំងវើដែលបានធ្វើពេលនៅរស់នោះហើយគឺជាអ្នកដែលមានបាបកម្មបំផុតពួកគេនឹងទទួលរងនូវទណ្ឌកម្មក្នុងភ្នូហើយខ្ញុំនឹងទៅមើលដោយផ្ទាល់អត់ទេយើងនឹងកប់បរិសម្នាក់នេះនៅក្បែរភ្នោមួយនេះមានគេនិយាយថាសពនៃភ្នោមួយនេះបានទទួលតនកម្មនៅក្នុងភ្នោដូច្នេះបរិសម្នាក់នេះក៏ទទួលតនកម្មដូចគ្នាម្នាក់នោះជាណាជាមនុស្សអាក្រក់ជួយជាតិបំផុតខ្ញុំមិនធ្លាប់ជួបឯងចោតជាសំណួរទៅកាន់សាសនាចុះបើវាជាការពិតវិញនោះនេះប្រហែលហ៊ានលេងសាច់នឹងសាសនានេះជាមនុស្សអត់សាសនាបើនេះមិនយល់ពីសាសនាក៏មិននិយាយទៅដាក់អីវាជារឿងអត់ប្រយោជន៍ខ្ញុំចង់ឲ្យមនុស្សឈប់ជឿលើអបិយជំនឿគ្រប់គ្នាខឹងសម្បាននឹងឯងវាអាចនឹងយូរនៅថ្ងៃខាងមុខតែទរណកម្មណូអាចនឹងកាត់ឡើងជាពូនឯងថ្ងៃណាក៏បានថ្ងៃស្អែកឬថ្ងៃនេះ